ាយពេញរូងបានមកដល់ហើយមានណានៅអត់នឹងបងឯងគិតទុកនឹងមែនទុកនឹងទៅវាទៅស្អីសួស្តីអ្នកគ្រូណាពូស្អីទីនេះមិនខ្លាចទេខ្មោចចឹងព្រោះខ្ញុំមានវិជ្ជាពេញខ្លួនទាំងអស់អត់ទៅមួយបើមិនខ្លាចខ្មោចខ្លាចអីទៅលោកអើយគេមានណាទៅរំខានសពដែលតម្កល់នៅលើបច្ឆានោះហើយបាក់សក់ពេញភូមិពីខែទី27តុលានេះតទៅនៅគ្រប់រោងភាពយន្តទាំងអស់